ក្នុងពួកអ្នករាល់គ្នាតើមានអ្នកណាឈឺដែរឬទេនោះគឺមានតែអធិដ្ឋានចូលទូសូមសពគ្រប់ពីសេចក្តីត្រូវការរបស់អ្នកចូលអធិដ្ឋានឲ្យពោដល់អ្នកណាដែលប្រតិចផ្ដាសាអ្នកត្រូវប្រព្រឹត្តល្អនិងអ្នកណាដែលស្អប់អ្នកហើយត្រូវអធិដ្ឋានឲ្យអ្នកណាដែលបៀតបៀនដល់អ្នករាល់គ្នាវិញសូមជួនអ្នកទីដួងចិត្តអធិដ្ឋាន